សួស្ដី អូយចង់ខ្លាចខ្លួនឯងឃើញផាត់មុខស្រស់ស្អាតបែបនេះកុំច្រឡំថាទៅលេងល្ខោនណាក៏មិនមែនលេងហ៊ីដែរគឺផាត់មុខបែបនេះមានមូលហេតុរបស់អូនគឺអូនផាត់មុខតាម idol របស់អូននោះអីគឺអាពី leader ស្លុយខ្ញុំ fan គាត់ណា fan ឡើងផ្កាប់មុខដួលដាច់ផ្ងាហ្មងណាងើបលែងរួចហ្មងនេះអូយងប់ងល់ហើយកាន់តែដុនដាបខ្លាំងនៅពេលដែលចូលមើល profile របស់គាត់អូយរូបថតស្លាប់ស្លាប់មើលហើយអូយឈាមច្រមុះនិយាយទៅតាក់ទាញកប៉ុសឯងខ្ញុំឆ្ងល់ណាមិនក៏ idol ខ្ញុំសម្បូរអ្នកស្អប់អ្នកជេរអ្នករិះគន់គាត់ច្រើនមែនណោះហើយគាត់ទៅធ្វើអីគេទោះគាត់បែកស្លុយគាត់ស្លុយតែគាត់ទៅនាំគ្នាទៅថាឲ្យគាត់ជេរគាត់សើគាត់ចេះគាត់ចោះអត់យល់ទេសម្រាប់ខ្ញុំវិញទោះបីជាមានមាត់ចាប់មាត់ព្រៀបចំណែននិន្ទាថាឲ្យ idol ខ្ញុំយ៉ាងណាក៏ខ្ញុំនៅតែមិនផ្លាស់ប្ដូរចិត្តដែរ I'm your fan ខ្ញុំស្រឡាញ់ style របស់គាត់ស្រឡាញ់ការតុបតែងខ្លួនរបស់គាត់ជាពិសេសគឺស្រឡាញ់ការ make up របស់គាត់ហើយតសើគាត់បកកែទិញកៅអៅមកពាក់ដល់ហើយពាក់ទៅសមរូបរាងគាត់ហ្មងណាខ្ញុំទៅស្រឡាញ់ចូលចិត្តគាត់ខ្លាំងពេកទៅខ្ញុំទៅឆ្លាក់អញ្ចើមឲ្យដូចគាត់ព្រោះអញ្ចើម idol ខ្ញុំធំមិនណាប៉ិនជាងពហិអញ្ចឹងខ្ញុំត្រូវតែតុបតែងឲ្យដូចគាត់ដូចទេដូចទេហើយអ្វីដែលធ្វើឲ្យខ្ញុំជាប់ចិត្តបំភ្លេចមិនបាននោះគឺ style ថតរូបរបស់គាត់គឺក្តិត អូយកុំនិយាយក្តិតចឹងគូតគាត់ចូលចិត្តថតរូបបង្ហាញគូតគូត idol អូនស្អាតអូនពេញចិត្តនិយាយតាមត្រង់ណាខ្ញុំកម្រចាប់អារម្មណ៍លើមនុស្សស្រីទៅតែអាពីរ leader ស្លុយម្នាក់គាត់ធ្វើឲ្យខ្ញុំនេះវង្វេងវង្វាន់អញ្ចឹងអ្នកអាទៀតបើសិនជាធ្វើមិនបានដូច idol ខ្ញុំទេកុំថាគេយើងរាល់ថ្ងៃល្អជាង idol ខ្ញុំត្រង់ណា idol ខ្ញុំមុខដូចប៉ែលណាយើងរាល់ថ្ងៃបានមុខដូច idol ខ្ញុំអត់តែប្រាហើយ idol ខ្ញុំកាចណាប្រយ័ត្ន idol ខ្ញុំកាប់ងាប់ស្រីមេអូន leader ស្លុយលេងសើចបានទេណាឥឡូវសូមអ្នកទាំងអស់គ្នាមកតាមដានទស្សនានៅរូបថតដ៏ខ្ជូតខ្ជូតរបស់ idol ខ្ញុំរួមជាមួយនឹងបទចម្រៀងមួយបទដែលខ្ញុំខំច្រៀងជូន idol ជាពិសេស ហើយនិយាយពីស្រីស្រីសម័យឥឡូវហ្នឹងណាគេចូលចិត្តធ្វើខ្លួនចម្លែកចម្លែកតបលេតសក់ហាត់មុខហោះហោះហើយសក់ក្បាលឡើងពីងពងធ្វើចឹងទៅអីណាយោ ណែអូនមកសូមប្រាប់ថាស្ទាយបងទីស្ទាយបែបខ្មែរមិនមែនកូរ៉េដូចជាស្រនួនល្អមើលទៅអូនស្រីស្អាតអស្ចារ្យតែមើលសក់ក្បាលឡើងសំពងមើលទៅសត្វមួនអាចមកផងដាក់បាន ទងបីបែបនេះក៏មិនធ្វើព្រោះ style បែបនេះ style បែបថ្មីដឹងទេស្រីស្រីថាជា style កូរ៉េ តែបងមើលទៅគេគ្រប់គ្នាធ្វើស្ទាយមិនដូចអូនទេសង្ស័យវាមេប្រហែលជាបែកស្លុយហើ